បាទឥឡូវប្រាប់ពីរបៀបប្រើបាទរបៀបប្រើយើងលើកនេះមកអាមេវាបាទហើយគ្របវាបាទគ្របវាយើងរុញចូលបាទរុញចូលរុញនេះទៅវិញហើយត្រាក់មកក្រោមមកយើងបាញ់បានបាទអើយកម្លាំងវាខ្លាំងឥឡូវអើយបាញ់មកគ្របទៀតបាទបាទយើងរុញគ្របចូលមកបាទឆ្ងាយម្ដងបាទឡោកសាក់វាមកអស់ខ្ចាល់បាទពេញគ្របវាចូលបាទអូផ្លេចមិញផ្លេចអើយព្រឹងគ្របបាទបួនគ្របហើយបាទអូអស់គ្របបាទមិញបាញ់ភាសាវាអស់គ្របបាទឃើញនេះមកប្រាប់ពីរបៀបអីធ្វើទូទ្រោះបាទព្រោះអីបើបង្រៀនដូចអាកំភ្លើងប្រើគេគឺពិបាកបាទវាប្រើពេលរាប់ថ្ងៃបានបរៀនតត្រូវតែមួយនេះគឺប្រាប់ទូទ្រោះបាទអីដូចជាអំពងខ្ចាល់នេះបាទអំពងខ្ចាល់នេះយើងនេះកន្លែងស្តុកខ្ចាល់តែប៉ុណ្្នឹងឯងបាទហើយអារសឿនេះរសឿយើងធ្វើសម្រាប់អីរុញអីកន្លែងបិទបើកខ្ចាល់បាទរូបរាងនិងទំហំបងប្អូនចង់ធ្វើតូចក៏បានធំក៏បានដែរបាទនេះស្នាប់យ៉ាងធម្មតាបាទអើតែប៉ុណ្្នឹងឯងហើយមួយទៀតបាទនេះសំខាន់អាដុំអាមេរៀបអានេះកន្លែងបិទបើកខ្ចាល់បាទនេះអានេះជឿដល់យើងបិទបើកខ្ចាល់ដល់ពេលយើងអាមេរួចដល់ពេលយើងកើសកាយទៅអាដុំអុកវាអុកអានេះទៅវាហើបខ្ចាល់ចេញតាមនេះវាចេញតាមនេះវាចូលទៅកណ្ដុំបាទទៅវារឹងក្រឹបចេញហើយរបបកាយនេះក៏វាពិបាកធ្វើដែរបាទទោះយើងបរៀនក៏វាប្រាប់អត់ត្រូវទេបាទបើបងប្អូនធ្លាប់ឆ្នៃអីកំភ្លើងលេបហើយចេះដឹងបាទយើងប្រើសឿមកយើងកឹះរួចអើទៅសឿវាទាញទៅវិញហើយអាក្នុងនេះបាទអាក្នុងនេះវាមានអីខ្ចៅមកគ្រឿបដើម្បីកណ្ដាលយើងអាមេមកបាទយើងអាមេមកអាខ្ចៅនេះវាតាក់នេះវាទាញទៅសឿមកទាញសឿមកវាជាប់កាយបាទឬអត់ប្រហាក់យល់ទេបាទតែមួយទៀតសំខាន់អានេះខ្ញុំទើបគិតឃើញថ្មីអាឡើងដាក់គ្រឿបបាទខ្ញុំដាក់គ្រឿបបាន10គ្រឿបបាទហើយអាកន្លែងនេះយើងដាក់ដែកឆក់មួយគ្រឿបវាធ្លាក់ទេបាទកណ្ដាលយើងអាមេរួចយើងរុញជាន់នេះរួចអើយគ្រឿបវារូលមកមួយទៀតវាជាប់អានេះជាប់មកតាំងនេះវាអត់ធ្លាក់ទេបាទបើយើងកវីខ្លាំងវាធ្លាក់បើយើងកវីមុំវាអត់ធ្លាក់ទេបាទពីរបបនេះមានតែប៉ុណ្្នឹងឯងបាទវាអុកទៅវាបើកខ្ចាល់ដល់ពេលយើងទាញមកយើងទាញដៃអាមេបញ្ចូលគ្រឿបនេះអាដុំអុកនេះវាឡើងដែរបាទហើយមើលខាងនេះមកខាងទៀតបាទវាអត់មានខុសគ្នាទេខាងនេះបាទហើយពីលើនេះយើងធ្វើចាប់អើយស្មែលបានបាទហើយរូបរាងបើយើងប្រាប់ពីទំហំប្រាប់ពីប្រវែងអីធ្វើអត់ត្រូវទេបាទគឺប្រាប់ពីទូទ្រោះបាទតែប៉ុណ្្នឹងឯងហើយមួយទៀតស្វាយរបស់វាបាទអើយហើយអាដែកក៏មានសឿបាទបើអត់សឿទេខ្ញុំប្រើការកាត់ដែរកាលណាយើងអាមេមកវាតើមានសឿរុញបាទរុញដើម្បីអុកអាបិទបើកខ្ចាល់បាទហើយឡើយខ្ញុំទុំអើយបាទមួយទៀតស្វាយក្រោយនេះបាទស្វាយក្រោយនេះយើងប្រើស្នែមូលបញ្ចូលបាទប្រើស្នែមូលបញ្ចូលហើយខ្ញុំធ្វើហូតចូលហូតចេញបានដូច M4 យើងបាទយើងដកមកយើងចោលយើងហូតបាទនេះហូតបានច្រើនកលាក់បាទនេះតែយើងបាច់ហូតក៏បានដែរបាទវាវែងស្រាប់ហើយបាទយើងចង់ទុកវិញក៏បានអាស្វាយវាដូច M4 ដែរបាទហើយមួយទៀតហើយកណ្ដុងវាបាទកណ្ដុងវានេះគឺខ្ញុំធ្វើឲ្យប្រដាប់ហើយបើយើងសូកតង់ត្រង់វាអត់សូវជាប់ទេបាទយើងត្រូវតែធ្វើកលាក់វាបាទនេះយើងធ្វើកលាក់វាចេះមកយើងសូកតាមសញ្ញាព្រួយបាទហើយយើងមូវាមកយើងមូវមកវាជាប់បាទយើងដកនេះដកអត់ចេញនេះបាទដល់ពេលត្រូវការដកយើងមូវមកវិញមូវយើងដកវាមកវិញបាទគឺយើងធ្វើចេះវាជាប់ល្អបើយើងបើបងប្អូនធ្វើម្យ៉ាងទៀតក៏បានដែរយើងប្រើខ្ចៅបាញ់ខ្ចៅមកគ្រាប់ក៏បានអានឹងជាប់ល្អដូចគ្នាតែធ្វើចេះវាដោះស្រួលបាទត្រូវការដោះត្រូវការអីវាស្រួលបាទហើយមួយទៀតឲ្យមើលមួយទៀតអានេះកងបាទកងចាប់អីកណ្ដុងនឹងពងខ្ចាល់ឲ្យវារឹងមាំមួយទៀតទប់សំឡេងបាទទប់សំឡេងនេះវាជួយបានតែ 20-30% ប៉ុណ្ណឹងឯងបាទវាជួយច្រើនទេតែទប់សំឡេងនេះបើយើងធ្វើស្នែមូក៏បានដែរបាទយើងធ្វើកលាក់ដូចគ្នាបាទយើងអាមុខនេះកលាក់អានេះកលាក់មកយើងសូកបញ្ចូលបាទយើងទូកបញ្ចូលមកបាទទប់ចូលនេះយើងមូបាទគឺវាជាប់បាទដកក៏ដកអត់ចេញទេបាទហើយអង្គើក៏អត់អង្គើទេបាទគឺទប់សំឡេងនេះស្អាតបាទដល់ពេលយើងចង់ដោះដូចគ្នាបាទមូបញ្ចេញដកមកបាទអឺហើយមួយទៀតគឺជើងត្រោបាទជើងត្រោនេះក៏វាមិនពិបាកធ្វើទេបាទគឺធ្វើស្រួលតែបងប្អូនមើលវីដេអូនេះបងប្អូនអាចគិត
ទៅតោះហើយទៅយល់បាទជុំត្រោដូចគ្នាបាទយើងគាត់កាច់វាមកឆ្វេងមកយើងហូតបានបាទនេះវាមានកលៈច្រើនបាទចង់អើខ្ពស់ចង់ទាបយើងយកទៅប៉ុណ្ណេះមកបាទនេះវាពីកម្មយើងចង់មកកម្មវារុញទៅមុខទៀតបាទបាទវាយើងស្មានអសត្រោបាទបាទវាហូតចូលហូតចេញបានបាទហើយវាមានច្រើនកលៈបាទបាទនេះមកកលៈទៀតបាទនេះបាទនេះមកកលៈទៀតបាទនេះមកកលៈទៀតបាទវាមានច្រើនកលៈបាទអើខាងនេះក៏ហូតចូលដូចគ្នាបានរៀងមូលមកឆ្វេងដូចគ្នាបាទមកឆ្វេងយើងហូតបានបាទយើងជឹងត្រោវិញតែជឹងត្រោនេះវាបត់អត់បានទេបាទបានតែនឹងមកកន្លែងប៉ុណ្្នឹងឯងបើថាជឹងត្រោរបស់ទៀនយើងបត់បានបត់ងាកឆ្វេងងាកស្ដាំបានតែមួយនេះបានតែបលូតបានបាទបលូតហើយនឹងលើកឡើងលើកចុះបាទតែប៉ុណ្្នឹងឯងបាទអើយទូត្រោមានតែប៉ុណ្្នឹងបាទទូត្រោបាទនេះគ្រាប់របស់វាថាគ្រាប់នេះគ្រាប់ទំហំ8លីបាទ8លីរោតាមជាងម៉ូតូកន្លែងណាក៏មានដែរបាទគឺសម្បូរអើយក៏តោះរបបវាបងប្អូនមិនធ្វើឲ្យដូចខ្ញុំទេបាទខ្លាញ់រូបរាងមិនធ្វើរូបរាងហ្នឹងវាអត់អីសំខាន់ទេសំខាន់អើយបាទខ្ញុំសូមឧទាហរណ៍បាទនេះយើងមូបញ្ចូលមកបាទនេះវាកន្លែងបិទបើកខ្យល់បាទអើយបាទសូមមូតិចសិនបាទបាទគេមើលខ្ញុំមូរួចខ្ញុំនឹងឧទាហរណ៍ឲ្យមើលភាសាទៀតបាទអើយនេះយើងមូបញ្ចូលហើយបាទហើយរឿងសាប់បាទខ្ញុំសាប់ហើយយើង20ដងយើងសាប់20ស្មាប់វាតឹងដៃយើងហ្នឹងបាទតឹងដៃយើងយើងបាញ់បានប្រហែលជា5គ្រាប់បាទយើងអាមេបាញ់បានប្រហែលជា5គ្រាប់ប៉ុណ្្នឹងឯងហើយអើយមួយទៀតគ្រាប់នេះយើងដាក់បាន10គ្រាប់ខណៈយើងសាប់20ដងយើងបាញ់បាន5គ្រាប់ហើយរឿងគ្រាប់វាសំខាន់ទេបាទអស់យើងដាក់បានទៀតតែវាស្រួលប៉ុណ្្នឹងឯងបាទយើងអាមេញាត់គ្រាប់បញ្ចូលបាទហើយនឹងសំតស្វាយក្រោយមួយទៀតបាទឲ្យចេញជារូបរាងបាទស្វាយក្រោយនេះវាធ្វើតែយើងធ្វើបដាយើងគិតបដាបាទកាលណាឧទាហរណ៍យើងមូស្នែថានេះបើស្នែក្នុងនេះស្នែក្រៅយើងមូវាមកតឹងរួចបាទមូមកតឹងត្រឹមនេះរួចតែយើងធ្វើស្វាយវាឲ្យនៅក្រោមនេះបាទបើយើងធ្វើស្វាយនេះមុនដល់ពេលយើងដាក់រួចដល់ពេលយើងមូតឹងវាអាចចំណោលត្រឹមនេះអីទៅវាខុសបាទឲ្យយើងមូសិនបាទយើងមូវាឲ្យតឹងរួចតែមានធ្វើស្វាយវាឲ្យចុះក្រោមមិនស្មើស្នាប់ដៃនេះបាទបាទតែប៉ុណ្្នឹងឯងអើយឡោះទំតកណ្ដងមួយទៀតបាទកណ្ដងវាស្រួលទៀតបាទយើងគាត់ថាបាទញាត់ចូលមូបាទហើយនឹងមួយទៀតបាទមួយនេះគឺបាទកងវានេះខ្ញុំញ៉ែឲ្យបាទយើងខាសោកចូលមកគឺកងនេះវាជួយបានច្រើនដែរបាទគឺមកមុខយើងប្រើពេលធ្វើយូរបាទយើងវើសបដាយើងធ្វើបដាបាទយើងអត់មានថាបើមើលវីដេអូបរៀនធ្វើគឺអត់កើតទេបាទគឺធ្វើមកខុសតែយើងធ្វើបដាយើងវើសបដាបាទមកយើងធ្វើទៅត្រូវបាទមួយនេះធ្វើ2ដង3ដងគឺខុសនឹង2ទាំង3ដងបាទបាទតែយើងធ្វើបដាយើងវើសបដាបាទបាទហើយចាប់យកអីគោះតិចសិនបាទអើយប៉ុណ្ណេះមកជាប់ឲ្យបាទជាប់ឲ្យយើងតបតុបសំលេងមកបាទមកកើតឯបាទរូបរាងវាកើតរូបរាងហើយហើយជើងត្រោជើងត្រោនេះវាកើតដាក់បាទគឺដូចខ្ញុំប្រាប់បើយើងបរៀនវាអត់កើតទេបាទបាទបាទជើងត្រោវាបាទគឺត្រោទៅនឹងថ្កល់បាទបាទឲ្យឡោកឲ្យមើលតិចបាទបាទរូបរាងរបស់វាគឺតែប៉ុណ្េះឯងបាទគឺកម្លាំងវាស៊ីសងលើយើងលើយើងសាប់កណ្ដាលយើងសាប់កណ្ដាលតឹងវាកាន់តែខ្លាំងហើយរសើវាបើយើងជប់សំដក់ចឹងប្រូចឹងសិនមើលអត់សោកឃើញបើយើងកាន់តែចង់ខ្លាំងនឹងរសើនេះបាទយើងដូរដាក់រសើឲ្យរឹងឲ្យតឹងកណ្ដាលរសើតឹងយើងអុកទៅខ្យល់ឲ្យចេញខ្លាំងតែខ្យល់ចេញខ្លាំងវាអាចឲ្យបាញ់បាន3ទៅ4គ្រាប់បើយើងអុកមុំវាបាញ់បាន5ទៅ6គ្រាប់វិញបាទតែខ្យល់វាខ្សោយតាមនឹងបាទចង់ខ្លាំងចង់ខ្សោយយើងស្រីរសើនេះឲ្យខ្លាំងបាទអើយបើថាឲ្យពង្រៀនឲ្យប្រាប់ពីទំហំប្រវែងគឺប្រាប់អត់ត្រូវទេបាទគឺប្រាប់ទោះត្រោះមួយនេះខ្ញុំធ្វើប្រើពេលយូរបាទធ្វើម្ដងតិចម្ដងតិចបាទតនេធ្វើមិនតនេអត់ហើយបងប្អូនក៏ឲ្យធ្វើច្រើនតែខ្ញុំអត់បានទទួលធ្វើទេបាទគឺធ្វើពិបាកធ្វើពិបាកឲ្យប្រើពេលយូរទៀតបើថាធ្វើអាប្រើគៀសអាចទៅប្រើពេលមួយថ្ងៃអាចទៅធ្វើរួចប្រើគៀសស្រួលស្រួលឲ្យកម្លាំងវាអាចជាកម្លាំងវាខ្លាំងវាស៊ីសងលើកំពុង
สโยนี่บ้านสโยกันทมกำลังกันคลังให้หนังเกลือบบยังปลาสโยทมเกลือบทมอันนั้นกันคลังแต่บยังปลาสโยโต้เกลือบโต้อันนั้นคือซอยตามนั้นบ้านแต่เรื่องกำลังปลาเกี้ยเขาสู้เลยมาอย่างกระดับไปโจกี้มามาดองปีดองอย่างบางบานแต่องค์พงษ์ข้างกระเทือกเกี้ยบางต่อประตูบ้านเบียบบ้าได้บ้านแต่ปลาขจรนี่คือตัวนี้บ้านตัวเมียขจรคือบางคือเจงเกลือบไปบ้านแต่ปลาเกี้ยปนายังไปโจกี้ให้เกือกไก่เบียบเมียเพลิงอัดประตูบ้านจะมือยังมึงแต่ไอ้มือมาซาเถอะบ้านคือเบียบบ้าเฟื่อบ้านบ้องโอนฮะบ้องส่งวิดีโอไปเรียนเฟื่อบ้านคือปรับอัตราเถอะบ้านปรับอัตราไว้ก็ส่งเมียนเปย์ถอดวิดีโอแดดไว้มูนิเฟื่อปัดเกิดปัดดาบ้านเมียนตะปันไอ้บ้านจะมือยังมึงแต่ไอ้มือมาซาเตียนบ้านยังสับหายมาเพย์ดองบ้านปีบาทเป็นตั้งตายเลยบาทบาทไอ้ล็อกปลาปีเรียบปลาบาทเรียบปลายังเลิกอันนี้ม้อยอาเมียบาทเฮ้ยเกลือบีบาทเกลือบียังโดนโจบาทโดนโจโดนยังในตัววิ่งเฮ้ยจะเดี๋ยวมากรอมอย่างบังบานบาทเอ้ยกำลังไปคลังแล้วเอ้ยบังมาเกลือบีบาทบาทยังโดนเกลือบโจม้อบาดช่างง่ายมาต้องบาด